កម្ពុជាជាតិសាសនាព្រះមហាក្សត្ររាជរដ្ឋាភិបាលកម្ពុជាលេខ61សសរសេចក្តីសម្រេចស្តីពីការបិទបញ្ចប់ការបិទគប់ភូមិសាស្ត្ររាជធានីភ្នំពេញនិងក្រុងតាខ្មៅនៃខេត្តកណ្ដាលចាប់ពីថ្ងៃទី6ខែឧសភាឆ្នាំ2021តទៅដោយជំនួសមកវិញនៅវិធានការថ្មីសម្ដៅបង្ការការឆ្លងរាលដាលនៃជំងឺ Covid-19 របស់គណៈអភិបាលរាជធានីភ្នំពេញសម្រាប់ភូមិសាស្ត្ររាជធានីភ្នំពេញនិងរបស់គណៈអភិបាលខេត្តកណ្ដាលសម្រាប់ភូមិសាស្ត្រក្រុងតាខ្មៅរាជរដ្ឋាភិបាលសម្រេចប្រកាសមួយបញ្ចប់ការបិទគប់ភូមិសាស្ត្ររាជធានីភ្នំពេញនិងក្រុងតាខ្មៅនៃខេត្តកណ្ដាលដែលត្រូវបានសម្រេចដោយសេចក្តីសម្រេចលេខ44សសរចុះថ្ងៃទី14ខែមេសាឆ្នាំ2021និងសេចក្តីសម្រេចលេខ54សសរចុះថ្ងៃទី26ខែមេសាឆ្នាំ2021របស់រាជរដ្ឋាភិបាលចាប់ពីថ្ងៃទី6ខែឧសភាឆ្នាំ2021តទៅប្រការ2ការដាក់ចេញវិធានការបិទគប់សម្រាប់ផ្នែកណាមួយនៃភូមិសាស្ត្ររាជធានីភ្នំពេញឬក្រុងតាខ្មៅនៃខេត្តកណ្ដាលព្រមទាំងការដាក់ចេញនៅវិធានការចាំបាច់ផ្សេងទៀតដើម្បីប្រយុទ្ធនិងទប់ស្កាត់ការឆ្លងរាលដាលនៃជំងឺ Covid-19 គឺជាសមត្ថកិច្ចរបស់គណៈអភិបាលរាជធានីភ្នំពេញសម្រាប់ភូមិសាស្ត្ររាជធានីភ្នំពេញឬគណៈអភិបាលខេត្តកណ្ដាលសម្រាប់ភូមិសាស្ត្រក្រុងតាខ្មៅនៃខេត្តកណ្ដាលដោយផ្អែកតាមស្ថានភាពវិវត្តនៃការឆ្លងរាលដាលនៃជំងឺ Covid-19 នៅក្នុងភូមិសាស្ត្រស្ថិតនៅក្រោមសមត្ថកិច្ចរបស់ខ្លួននិងដោយត្រូវអនុវត្តស្របតាមអនុក្រឹត្យលេខ57អនក្របកចុះថ្ងៃទី31ខែមីនាឆ្នាំ2021ស្ដីពីវិធានការរដ្ឋបាលដើម្បីទប់ស្កាត់ការឆ្លងរាលដាលនៃជំងឺ Covid-19 និងជំងឺកាចសាហាវនិងប្រកបដោយគ្រោះថ្នាក់ធ្ងន់ធ្ងរផ្សេងទៀតនិងអនុក្រឹត្យលេខ37អនក្របកចុះថ្ងៃទី12ខែមីនាឆ្នាំ2021ស្ដីអំពីវិធានការសុខាភិបាលដើម្បីទប់ស្កាត់ការឆ្លងរាលដាលនៃជំងឺ Covid-19 និងជំងឺឆ្លងកាចសាហាវនិងប្រកបដោយគ្រោះថ្នាក់ធ្ងន់ធ្ងរផ្សេងទៀតព្រមទាំងលិខិតបទដ្ឋានគតិយុត្តពាក់ព័ន្ធជាធរមានផ្សេងទៀតប្រការ3បទបញ្ញត្តិទាំងឡាយណាដែលផ្ទុយនឹងសេចក្តីសម្រេចនេះត្រូវទុកជានារីកប្រការ4រដ្ឋមន្ត្រីទទួលបន្ទុកទីស្តីការគណៈរដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុរដ្ឋមន្ត្រីក្រសួងមហាផ្ទៃរដ្ឋមន្ត្រីក្រសួងការពារជាតិរដ្ឋមន្ត្រីក្រសួងសុខាភិបាលរដ្ឋមន្ត្រីក្រសួងគ្រប់ក្រសួងប្រធានគ្រប់ស្ថាប័នពាក់ព័ន្ធអភិបាលនៃគណៈអភិបាលរាជធានីភ្នំពេញនិងអភិបាលនៃគណៈអភិបាលខេត្តកណ្ដាលត្រូវទទួលបន្ទុកអនុវត្តសេចក្តីសម្រេចនេះតាមភារកិច្ចរៀងៗខ្លួនចាប់ពីថ្ងៃចុះហត្ថលេខានេះតទៅថ្ងៃច័ន្ទ7រោចខែពិសាខឆ្នាំឆ្លូវត្រីស័កពុទ្ធសករាជ2565ធ្វើនៅរាជធានីភ្នំពេញថ្ងៃទី3ខែឧសភាឆ្នាំ2021នាយករដ្ឋមន្ត្រីហត្ថលេខានឹងត្រាសម្ដេចអគ្គមហាសេនាបតីតេជោកម្ពុជាជាតិសាសនាព្រះមហាក្សត្ររាជរដ្ឋាភិបាលកម្ពុជាលេខ61សសរសេចក្តីសម្រេចស្តីពីការបិទបញ្ចប់ការបិទគប់ភូមិសាស្ត្ររាជធានីភ្នំពេញនិងក្រុងតាខ្មៅនៃខេត្តកណ្ដាលចាប់ពីថ្ងៃទី6ខែឧសភាឆ្នាំ2021តទៅដោយជំនួសមកវិញនៅវិធានការថ្មីសម្ដៅបង្ការការឆ្លងរាលដាលនៃជំងឺ Covid-19 របស់គណៈអភិបាលរាជធានីភ្នំពេញសម្រាប់ភូមិសាស្ត្ររាជធានីភ្នំពេញនិងរបស់គណៈអភិបាលខេត្តកណ្ដាលសម្រាប់ភូមិសាស្ត្រក្រុងតាខ្មៅរាជរដ្ឋាភិបាលសម្រេចប្រការ1បញ្ចប់ការបិទគប់ភូមិសាស្ត្ររាជធានីភ្នំពេញនិងក្រុងតាខ្មៅនៃខេត្តកណ្ដាលដែលត្រូវបានសម្រេចដោយសេចក្តីសម្រេចលេខ44សសរ
ចុះថ្ងៃទី14ខែមេសាឆ្នាំ2021និងសេចក្តីសម្រេចលេខ54សសរចុះថ្ងៃទី26ខែមេសាឆ្នាំ2021របស់រាជរដ្ឋាភិបាលចាប់ពីថ្ងៃទី6ខែឧសភាឆ្នាំ2021តទៅប្រការ2ការដាក់ចេញវិធានការបិទគប់សម្រាប់ផ្នែកណាមួយនៃភូមិសាស្ត្ររាជធានីភ្នំពេញឬក្រុងតាខ្មៅនៃខេត្តកណ្ដាលព្រមទាំងការដាក់ចេញនៅវិធានការចាំបាច់ផ្សេងទៀតដើម្បីប្រយុទ្ធនិងទប់ស្កាត់ការឆ្លងរាលដាលនៃជំងឺ Covid-19 គឺជាសមត្ថកិច្ចរបស់គណៈអភិបាលរាជធានីភ្នំពេញសម្រាប់ភូមិសាស្ត្ររាជធានីភ្នំពេញឬគណៈអភិបាលខេត្តកណ្ដាលសម្រាប់ភូមិសាស្ត្រក្រុងតាខ្មៅនៃខេត្តកណ្ដាលដោយផ្អែកតាមស្ថានភាពវិវត្តនៃការឆ្លងរាលដាលនៃជំងឺ Covid-19 នៅក្នុងភូមិសាស្ត្រស្ថិតនៅក្រោមសមត្ថកិច្ចរបស់ខ្លួននិងដោយត្រូវអនុវត្តស្របតាមអនុក្រឹត្យលេខ57អនក្របកចុះថ្ងៃទី31ខែមីនាឆ្នាំ2021ស្ដីពីវិធានការរដ្ឋបាលដើម្បីទប់ស្កាត់ការឆ្លងរាលដាលនៃជំងឺ Covid-19 និងជំងឺកាចសាហាវនិងប្រកបដោយគ្រោះថ្នាក់ធ្ងន់ធ្ងរផ្សេងទៀតនិងអនុក្រឹត្យលេខ37អនក្របកចុះថ្ងៃទី12ខែមីនាឆ្នាំ2021ស្ដីអំពីវិធានការសុខាភិបាលដើម្បីទប់ស្កាត់ការឆ្លងរាលដាលនៃជំងឺ Covid-19 និងជំងឺឆ្លងកាចសាហាវនិងប្រកបដោយគ្រោះថ្នាក់ធ្ងន់ធ្ងរផ្សេងទៀតព្រមទាំងលិខិតបទដ្ឋានគតិយុត្តពាក់ព័ន្ធជាធរមានផ្សេងទៀតប្រការ3បទបញ្ញត្តិទាំងឡាយណាដែលផ្ទុយនឹងសេចក្តីសម្រេចនេះត្រូវទុកជានារីកប្រការ4រដ្ឋមន្ត្រីទទួលបន្ទុកទីស្តីការគណៈរដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុរដ្ឋមន្ត្រីក្រសួងមហាផ្ទៃរដ្ឋមន្ត្រីក្រសួងការពារជាតិរដ្ឋមន្ត្រីក្រសួងសុខាភិបាលរដ្ឋមន្ត្រីក្រសួងគ្រប់ក្រសួងប្រធានគ្រប់ស្ថាប័នពាក់ព័ន្ធអភិបាលនៃគណៈអភិបាលរាជធានីភ្នំពេញនិងអភិបាលនៃគណៈអភិបាលខេត្តកណ្ដាលត្រូវទទួលបន្ទុកអនុវត្តសេចក្តីសម្រេចនេះតាមភារកិច្ចរៀងៗខ្លួនចាប់ពីថ្ងៃចុះហត្ថលេខានេះតទៅថ្ងៃច័ន្ទ7រោចខែពិសាខឆ្នាំឆ្លូវត្រីស័កពុទ្ធសករាជ2565ធ្វើនៅរាជធានីភ្នំពេញថ្ងៃទី3ខែឧសភាឆ្នាំ2021នាយករដ្ឋមន្ត្រីហត្ថលេខានឹងត្រាកម្ពុជាជាតិសាសនាព្រះមហាក្សត្ររាជរដ្ឋាភិបាលកម្ពុជាលេខ61សសរសេចក្តីសម្រេចស្តីពីការបិទបញ្ចប់ការបិទគប់ភូមិសាស្ត្ររាជធានីភ្នំពេញនិងក្រុងតាខ្មៅនៃខេត្តកណ្ដាលចាប់ពីថ្ងៃទី6ខែឧសភាឆ្នាំ2021តទៅដោយជំនួសមកវិញនៅវិធានការថ្មីសម្ដៅបង្ការការឆ្លងរាលដាលនៃជំងឺ Covid-19 របស់គណៈអភិបាលរាជធានីភ្នំពេញសម្រាប់ភូមិសាស្ត្ររាជធានីភ្នំពេញនិងរបស់គណៈអភិបាលខេត្តកណ្ដាលសម្រាប់ភូមិសាស្ត្រក្រុងតាខ្មៅរាជរដ្ឋាភិបាលសម្រេចប្រការ1បញ្ចប់ការបិទគប់ភូមិសាស្ត្ររាជធានីភ្នំពេញនិងក្រុងតាខ្មៅនៃខេត្តកណ្ដាលដែលត្រូវបានសម្រេចដោយសេចក្តីសម្រេចលេខ44សសរចុះថ្ងៃទី14ខែមេសាឆ្នាំ2021និងសេចក្តីសម្រេចលេខ54សសរចុះថ្ងៃទី26ខែមេសាឆ្នាំ2021របស់រាជរដ្ឋាភិបាលចាប់ពីថ្ងៃទី6ខែឧសភាឆ្នាំ2021តទៅប្រការ2ការដាក់ចេញវិធានការបិទគប់សម្រាប់ផ្នែកណាមួយនៃភូមិសាស្ត្ររាជធានីភ្នំពេញឬក្រុងតាខ្មៅនៃខេត្តកណ្ដាលព្រមទាំងការដាក់ចេញនៅវិធានការចាំបាច់ផ្សេងទៀតដើម្បីប្រយុទ្ធនិងទប់ស្កាត់ការឆ្លងរាលដាលនៃជំងឺ Covid-19 គឺជាសមត្ថកិច្ចរបស់គណៈអភិបាលរាជធានីភ្នំពេញសម្រាប់ភូមិសាស្ត្ររាជធានីភ្នំពេញឬគណៈអភិបាលខេត្តកណ្ដាលសម្រាប់ភូមិសាស្ត្រក្រុងតាខ្មៅនៃខេត្តកណ្ដាលដោយផ្អែកតាមស្ថានភាពវិវត្តនៃការឆ្លងរាលដាលនៃជំងឺ Covid-19 នៅក្នុងភូមិសាស្ត្រ
ស្ថិតនៅក្រោមសមត្ថកិច្ចរបស់ខ្លួននិងដោយត្រូវអនុវត្តស្របតាមអនុក្រឹត្យលេខ 57 អ នគរបកចុះថ្ងៃទី 31 ខែមីនា ឆ្នាំ 2021 ស្ដីពីវិធានការរដ្ឋបាលដើម្បីទប់ស្កាត់ការឆ្លងរាលដាលនៃជំងឺ Covid-19 និងជំងឺកាចសាហាវនិងប្រកបដោយគ្រោះថ្នាក់ធ្ងន់ធ្ងរផ្សេងទៀតនិងអនុក្រឹត្យលេខ 37 អ នគរបកចុះថ្ងៃទី 12 ខែមីនា ឆ្នាំ 2021 ស្ដីអំពីវិធានការសុខាភិបាលដើម្បីទប់ស្កាត់ការឆ្លងរាលដាលនៃជំងឺ Covid-19 និងជំងឺឆ្លងកាចសាហាវនិងប្រកបដោយគ្រោះថ្នាក់ធ្ងន់ធ្ងរផ្សេងទៀតព្រមទាំងលិខិតបទដ្ឋានគតិយុត្តពាក់ព័ន្ធជាធរមានផ្សេងទៀតប្រការ3បទបញ្ញត្តិទាំងឡាយណាដែលផ្ទុយនឹងសេចក្តីសម្រេចនេះត្រូវទុកជានារីកប្រការ4រដ្ឋមន្ត្រីទទួលបន្ទុកទីស្តីការគណៈរដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុរដ្ឋមន្ត្រីក្រសួងមហាផ្ទៃរដ្ឋមន្ត្រីក្រសួងការពារជាតិរដ្ឋមន្ត្រីក្រសួងសុខាភិបាលរដ្ឋមន្ត្រីក្រសួងគ្រប់ក្រសួងប្រធានគ្រប់ស្ថាប័នពាក់ព័ន្ធអភិបាលនៃគណៈអភិបាលរាជធានីភ្នំពេញនិងអភិបាលនៃគណៈអភិបាលខេត្តកណ្ដាលត្រូវទទួលបន្ទុកអនុវត្តសេចក្តីសម្រេចនេះតាមភារកិច្ចរៀងៗខ្លួនចាប់ពីថ្ងៃចុះហត្ថលេខានេះតទៅថ្ងៃច័ន្ទ7រោចខែពិសាខឆ្នាំឆ្លូវត្រីស័កពុទ្ធសករាជ2565ធ្វើនៅរាជធានីភ្នំពេញថ្ងៃទី3ខែឧសភាឆ្នាំ2021នាយករដ្ឋមន្ត្រីហត្ថលេខានឹងត្រា